បន្ទាប់ពីឌីមសារ៉ុមឈ្នះពេជ្រសង្ហរយៈពេល3ខែជាងទើបឌីមសារ៉ុមមានការប្រកួតមួយពិតជាមិននឹកស្មានមែនបងប្អូនយើងបាទកីឡាករដែលមានសមត្ថភាពមិនគួរណាផ្អាកការប្រកួតយូរបែបនេះតតែសោះបាទឌីមសារ៉ុមបាទមិនមានឈ្មោះប្រកួតរយៈពេលជាង3ខែឯណោះបាទពលគឺតាំងពីថ្ងៃទី28បាទខែ6មកក៏បងប្អូនយើងគិតមកដល់ឥឡូវគឺប្រហែលជា3ខែតិចតួចបាទ3ខែជាងហើយបងប្អូនបាទពួកអីគាត់ត្រូវប្រកួតថ្ងៃទី5បាទខែតុលាខាងមុខនេះនៅលើសង្វៀន TVK បាទអូយវាពិតជាយូរបាទសម្រាប់ admin វិញបើយើងអត់បានធ្វើការ3ខែបងប្អូនបាទមានលុយណាចាយបាទណាមួយសមត្ថភាពល្អអញ្ចឹងស្ដាយមែនតើបាទมันគួរណាឌីមសរំណាបាទគាត់អត់មានឈ្មោះប្រកួតបាទទើបតែឥឡូវតែចាប់ឈ្មោះបានប្រកួតនៅលើសង្វៀនបាទគ្រុតបាទអញ្ចឹងសូមជូនពរបាទក្នុងការប្រកួតបាទជាមួយនឹងកីឡាករជាទូគីហីបាទក្នុងប្រភេទទម្ងន់51គីឡូក្រាមបាទនាថ្ងៃអាទិត្យទី5ខែតុលាបាទវេលាម៉ោង5តទៅនៅលើសង្វៀនបាទគ្រុតគុណខ្មែរបាទជូនពរឌីមសរំឲ្យទទួលបានជ័យជំនះបាទគឺជាការប្រកួតអន្តរជាតិចាំបងប្អូនយើងជូនពរឌីមសរំទាំងអស់គ្នាបាទ។